កប់មួយអើយកប់បាទស្អាតរៀបគ្រាន់តែរៀបចំណាយពេលប្រហែលជាអស់10នាទីហើយដើម្បីរៀបថតវីដេអូឲ្យមួយមើលអឺនេះមួយគាត់កំងបាទមួយគាត់កំងចេញទៅខាងខេត្តអឺតម្លៃសរុបទាំងអស់ហ្មងមកសំណុំទាំងអស់ហ្នឹង1440ដុល្លារ1440ដុល្លារបញ្ជាក់ឲ្យរៀងថ្លៃណាស់បាទថ្លៃថ្លៃតែមួយមើលឃើញស្រាប់ហ៎បាទឃើញស្រាប់កប់ទាំងអស់មួយមើលណាបាទនេះអូជាតិទេមួយ1440ដុល្លារអានេះអង់តែន Bluetooth Wi-Fi អង់តែន Bluetooth Wi-Fi របស់ ASUS បែរចេញពីប្រអប់មកចឹងហ្មងពីព្រោះ board ហ្នឹងគឺមាន Wi-Fi Bluetooth ប្រភេទពួក board ធំបាទប្រភេទពួក board ធំពីលើដល់ក្រោមហ្មងហ្នឹងហើយហើយ mouse keyboard តំណប់ mouse គឺខ្ញុំ free ឲ្យមួយឈុតគឺក៏ ASUS ដែរបាទ ASUS Republic of Gamer ហើយជាមួយនឹង tele សម្រាប់ពជាភ្លើងបាទ tele សម្រាប់ពជាភ្លើងតែថង់អត់បកអត់ទុកឲ្យគាត់បកទៅបាទហើយនឹងយើងអាចពជាភ្លើងតាមប៊ូតុងនៅលើនេះទៀតហើយប្រើ app បាទប្រើ app Armoury Crate សម្រាប់បជាភ្លើងទៀតនិយាយយើងបជាបាន3 option ក្នុងភ្លើងតែមួយហ្នឹងហាយើងសេរីទៅលេងអីលេងទៅ1440ដុល្លារមួយឈុត mouse keyboard តំណប់ mouse អីមួយឈុតមានទាំង monitor បាទ monitor ដល់រហូតដល់ 2K ឯណោះបាទ VG 27 WQ3B តម្លៃ190ដុល្លារបាទយើងទិញតែ monitor ហើយមួយឈុតនេះគឺ1440ដុល្លារញាក់សាច់ 2K 180 Hz កោងអឺ response time ត្រឹមតែកន្លះ ms ទេបាទ response time ត្រឹមតែកន្លះ ms ទេ1440ហ្នឹងហើយនេះ CPU គឺ i7 ចំនួនទី14 KF ចុយម្រាយនេះអឺ RAM 32 G ហើយ M2 ដល់មួយតេហើយបញ្ជាក់ឲ្យហើយ M2 គឺ ហើយកុំមកស្មោះ អឺនេះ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 បំនេះ ADATA Legend 960មួយតេញាក់សាច់ brother ណាសាហាវ RAM រហូតដល់ 32G ហើយអា i7 14KS នេះគឺខ្លាំងណាស់បាទជាមួយនឹង VGA គឺរហូតដល់ RTX 468G អែមហើយជាមួយ monitor ចុយម៉ែងជាតិសាហាវហើយ brother មើលមួយគាត់អត់លេងហ្គេមណាបញ្ជាក់ឲ្យម៉ាស៊ីននេះគឺគាត់អត់លេងហ្គេមទេ brother មើលកម្មវិធីសាហាវចុយម្រាយបាទសាហាវណាស់បាទសាហាវ ArcGIS Pro ណា AutoCAD 24 Civil 3D 24 ArcGIS ដែលវាតាក់ទងជាមួយអា10ចុចចុច8ស្អីគេហ្នឹងចុយម្រាយជាមួយនឹង Go ក៏អីអីគេអីគេ Global Mapper ចុយម៉ា Global Mapper ជាមួយនឹង Pick 4អឺ Pick 4D Mapper ទៀតគាត់កំងសិតតកម្មវិធីយៈយៈបាទសិតកំងសិតកម្មវិធីយៈយៈអត់លេងហ្គេមទេបាទហើយតែបើម៉ូចង់យកទៅលេងហ្គេមឬក៏ design ចង់រៀនសិក្សារៀនសូត្រចង់ live game គឺស៊ីផុយតែម្ដងបាទនេះគឺសិតតថង់ណាបាទយើងបកមកគឺថ្លាឆ្វង់ដូចកញ្ចក់បាទកញ្ចក់មែនបាទនេះវាកញ្ចក់មែនណាបាទហ្នឹងហើយអែមឯមួយស្អាតគ្រាន់តង្ហាល9គ្រាប់តង្ហាលអាមុខ2ក្រោម3អាលើ3ក្រោយ1ហើយខ្ញុំសូមបញ្ជាក់អាក្រោមនេះគឺខ្ញុំដាក់ជាប្រភេទតង្ហា3នេះគឺ3ខាងក្រោមនេះ reverse reverse ហ្នឹងបានន័យថាមុខវាគឺបែរមកលើទេតែខ្យល់វាបាទខ្យល់ទាញពីក្រោមឡើងមកលើមិនមែនពីលើចុះទៅក្រោមទេណាបាទខ្យល់បញ្ជាក់ហើយទាញពីខាងក្រោមនេះកន្លែងសណាញ់តិចជាក់នេះបាទសណាញ់តិចជាក់នេះទាញពីក្រោមឡើងទៅលើហើយអាអាអានេះស្រូបពីក្នុងចេញទៅក្រៅក្តៅអានេះបានន័យថាវាស្រូបខ្យល់ត្រជាក់ចូលទៅក្នុង case អានេះទាញខ្យល់ក្តៅចេញទៅក្រៅ case អានេះទាញខ្យល់ក្តៅចេញក្រៅ case អានេះក៏ទាញខ្យល់ក្តៅទៅក្រៅ case ដែរញ៉ែ brother មួយអែមបាទមួយអែមហ្នឹងហើយតង្ហាលគឺដូចគ្នាទាំងអស់លើកលែងតាតង្ហានេះទេអានេះធុងទឹកដោយសារធុងទឹកនឹងវាមកអញ្ចឹងបាទធុងទឹកនឹងវាមកអញ្ចឹងណាធុងទឹកនឹងវាមកអញ្ចឹងបើម៉ូចង់ដាក់តង្ហាលឲ្យដូចគ្នាអញ្ចឹងណាមកគ្រាប់ខ្ញុំគិត5ដុល្លារហើយសុទ្ធតែតង្ហាស៊ីនទាំងអស់បាទតង្ហាស៊ីនទាំងអស់អានេះម៉ូចង់ដូរដាក់ reverse ចង់ស្អីស្អីខ្ញុំធ្វើតាមម៉ូយបានទាំងអស់បាទចង់ឲ្យ reverse ចង់ឲ្យអានេះស្រូបខ្យល់តិចពីក្រៅចូលមកក្នុងក៏បានដែរចង់មិនក៏បានដែរគ្រាន់តែថាអានេះខ្ញុំដាក់ស៊ីនតាម case វា case គឺវាគឺវាឲ្យដាក់អញ្ចឹងបាទ case ឲ្យដាក់អញ្ចឹងណាអញ្ចឹងម៉ូចង់ឲ្យខ្ញុំសេរីមិនក៏បានដែរមានទាំងតង្ហាធម្មតាមានតង្ហា reverse មកឆ្ងាញ់ឲ្យម៉ូយតែម្ដងបាទ VGA បាទ VGA តង្ហា3នោះថតឲ្យមើលចេះអញ្ចឹង1440ដុល្លារធានាសរយៈពេល3ឆ្នាំម៉ូយគ្រាន់តែ print screen copy link chat ចូល Telegram 017 21 17 17មកខ្ញុំរៀបចំឲ្យមក complete 1440មកឈុត all ធំនឹងតែម្ដងរាល់អ្វីដែលម៉ូយឃើញគឺសិតតែ មួយឈុតនឹងទាំងអស់1440សុខភាពល្អសំណាងល្អ។